ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី1សុំទោសមិនថ្ងៃនេះជាថ្ងៃទី1តែវីដេអូនេះគឺជាថ្ងៃទី1នៃកម្មវិធី Cambodia Ink Fest ហើយខ្ញុំជាលើកទី1ហើយដែលខ្ញុំបានចូលរួមហើយនេះក៏ជាកម្មវិធីលើកទី1ដែរ Cambodia Ink Fest ក៏ជាកម្មវិធីប្រឡងសាក់ប្រកួតសាក់លើកទី1នៅក្នុងប្រទេសកម្ពុជាយើងដែរហើយសម្រាប់ខ្ញុំគឺពិតជាប្លែកភ្នែកមែនទែនដោយសារតែខ្ញុំអត់ដែលបានចូលរួមកម្មវិធីបែបប្រកួតសាក់ខ្នាតធំអីបែបនេះអត់ដែលឃើញទេពីមុនមកតែពីមុនមកគេមានកម្មវិធីប្រកួតសាក់បែបនេះមានតាំងពីនៅវៀតណាមតាំងពីនៅប្រទេសជិតខាងយើងផ្សេងផ្សេងក៏មានជាច្រើនដែរតែខ្ញុំមិនដែលបានចូលរួមទេអញ្ចឹងនេះគឺជាលើកទី1ដែលខ្ញុំបានចូលរួមអញ្ចឹងវាពិតជាប្លែកភ្នែកសម្រាប់ខ្ញុំខ្លាំងណាស់ហើយក៏មាន artist ជាច្រើនដែលគាត់ជា idol របស់ខ្ញុំដូចគ្នាដែរនៅខាងក្រោយធម្មតាយើងជាជាងសាក់យើងប្រាកដជាមើលការងាររៀងខ្លួនហើយហើយយើងជាពេជ្រកូនសាក់អើកូនសាក់យើងជាពេជ្រជាងសាក់ហើយដល់ពេលអឺយើងឃើញបងបង artist ជាងសាក់ដែលគាត់ជារៀមច្បងគាត់អូយទឹកដៃរបស់គាត់គឺស្អាតស្អាតមែនតើហ្មងណាហើយនៅក្នុងកម្មវិធីយើងក៏សរសើរដែរគាត់មានជាការដាក់ល្ខោនខោលហើយក៏មានកម្មវិធីផ្សេងផ្សេងនៅក្នុងនឹងនិយាយទៅអាចនិយាយបានថាយើង enjoy the show ដែរ enjoy the show តែម្ដងព្រោះមានការចូលរួមជាច្រើនពី artist នានាហើយក៏មានការសម្ដែងផ្សេងផ្សេងអើយនិយាយមែនប្លែកភ្នែកសាហាវហ្មងបងប្អូន។